គោក្របីអែក្រលមិនស្នោះបកគោចោខ្នងចោស្រែក្មាត់ធើក៏អីចោខ្លួនចោប្តីដូចគេស្នោអវានឹកមែយំលែលែរកគោមែប៉ៅមកជួយក្មាត់ផងប្រពន្ធក្មាត់រត់តាមក្លបសេងរណាទៅនោះមកចែងមកឆក់ប្រពន្ធពីទ្រូងមកទៅឬនាងលំអធ្វើស្រែហាប់លៀងហាប់ដៅចោលក្មាត់អ្នកស្រែស្បែកខ្មៅវិញខោវិញអោទៅនៅនងគេអើអើសុំគុំយំខ្លាំងពេកអូនណៃម៉ែអែងគេទៅបាត់ហើយអាសូគូនណៃដូចារត់នេដំបូលអើក្រម៉ែអែងមិនចេះនៅទេតែបើនិស័យមានដែរម៉ែកូនគង់តែមកមកជួយខ្មាត់ផងខ្មាត់ឈឺណាស់ផងតែក្រុមតាមខ្ញុំតែបើជួបនាងជួយផ្ដាំប្រាប់នាងឲ្យលបប្រពន្ធរອບដៃអាសូកូនយើងដូចណាស់មិនកូនដឹងអីខ្ញុំសបូរនៅចាំផ្លូវថ្លៃវលមោនាងស្រីប្រជុំប្តីជុំកូនអាវ៉ាអើសុំគុំយំខ្លាំងពេកគូនណៃម៉ែអែងគេទៅបាត់ហើយអាសូគូនណៃដូចារត់មេដំបូលអើក្រម៉ែអែងមិនចេះនៅទេតែបើនិស័យមានដែរម៉ែកូនគង់តែលប់មកជាថ្មីមកជួយខ្មាត់ផងខ្មាត់ឈឺណាស់ផងតែក្រុមតាតែបើជួបនាងជួយផ្ដាំប្រាប់នាងឲ្យលបប្រពន្ធរອບដៃអាសូកូនយើងដូចណាស់មិនកូនដឹងអីខ្ញុំសបូរនៅចាំផ្លូវថ្លៃវិលមកនាងស្រីប្រជុំប្តី